អនុមោទនាព្រះអបុណ្យកុសលញាតិញោមពុទ្ធបរិស័ទទាំងអស់គ្នាដែលមានសទ្ធាជ្រះថ្លាបានជើញមកវត្តជោតនារាមដើម្បីធ្វើទានរក្សាសិលនិងភាវនាថ្ងៃនេះជាថ្ងៃសិលថ្ងៃច្បុត15កើតខែបព្វមាសាឆ្នាំចសម្រាប់ព្រះសាពុទ្ធសករាជ2562ត្រូវនៅថ្ងៃទី29ខែមិថុនាគ្រិស្តសករាជ2018ជាថ្ងៃចិត្តដាច់ខែ6ចូលដល់ខែ7មានន័យថាកន្លះឆ្នាំខ្ញុំហ៎ចូលចិត្តដល់ដាច់ឆ្នាំមិនបើមិនបើមួយឆ្នាំចាំដល់ខ្លួនទេលឿនណាស់ចុះកញ្ចក់មើលខ្លួនឯងយកក្រក់ដល់ហើយប៉ុន្តែមិនចាយយករូបថតបាត់ខ្លួនមកមើលដូចខំជាអាយុជីវិតរបស់យើងទាំងអស់គ្នាពេលវេលាកន្លងទៅអាយុជីវិតរបស់យើងក៏កន្លងទៅហើយយើងមិនទុកឲ្យនៅដោយមិនធ្វើនៅអំពើបុណ្យកុសលដែលយើងអាចធ្វើទៅបានគឺថាញាតិញោមពុទ្ធបរិស័ទទាំងអស់ខំប្រឹងធ្វើបុណ្យធ្វើកុសលដើម្បីផ្ដល់នៅសេចក្តីសុខសេចក្តីចម្រើនរបស់ញោមផ្ទាល់គ្រួសាររបស់ញោមនិងសង្គមជាតិរបស់យើងព្រោះសេចក្តីសុខសេចក្តីទុក្ខនឹងវាតកតឹងគ្នារហូតញោមសេចក្តីសុខរបស់យើងតកតឹងនឹងសេចក្តីសុខរបស់អ្នកដទៃសេចក្តីទុក្ខរបស់យើងតកតឹងនឹងសេចក្តីទុក្ខរបស់អ្នកដទៃអរអ្វីដែលយើងមានសុទ្ធតែតកតឹងគ្នានៅក្នុងសង្គមទាំងមូលចឹងបានជាភាសាខ្មែរលោកហៅថាសង្គមសង្គមមានន័យថាការប្រមូលផ្ដុំយល់មកប្រមូលផ្ដុំមនុស្សប្រុសមនុស្សស្រីមនុស្សល្អមនុស្សអាក្រក់មនុស្សសមនុស្សខ្មៅទាំងអស់នៅក្នុងកន្លែងណាមួយមានការគ្រប់គ្រងមានរចនាសម្ព័ន្ធត្រឹមត្រូវអញ្ចឹងទៅយើងក៏បានសុខប្រសើរសន្តិភាពនៅក្នុងកាយវិចារចិត្តរបស់យើងអញ្ចឹងទៅប៉ុន្តែសង្គមខ្លះប្រមូលផ្ដុំគ្នាមែនប៉ុន្តែការប្រមូលផ្ដុំមិនមានការគ្រប់គ្រងត្រឹមត្រូវគេថាដដើមគ្នាឈ្នះដដើមគ្នាស៊ីណាញោមដូចជាសាច់អញ្ចឹងអ្នកណាប្រកែគឺបានស៊ីទៅអ្នកណាអន់ទៅមិនបានស៊ីហើយត្រូវគេកាប់ត្រូវគេសម្លាប់ត្រូវគេធ្វើបាបធ្វើទុក្ខធ្វើទោសឲ្យផ្សេងផ្សេងនឹងសង្គមដែរប៉ុន្តែសង្គមមិនមានរចនាសម្ព័ន្ធគ្រប់គ្រងត្រឹមត្រូវ
មានជាវាយនីដែរប៉ុន្តែជាវាយនីហ្នឹងមើលឃើញទៅកូនចៅដូចជាមិនមែនជាកូនចៅរបស់ខ្លួនឯងមិនមែនជាគ្រួសាររបស់ខ្លួនឯងទុកដូចជាសត្រូវទុកដូចជាអ្នកដតីអញ្ចឹងកូនចៅហ្នឹងមិនបានសុខមិនបានចម្រើនទេអញ្ចឹងបានជាយើងទាំងអស់គ្នាខំប្រឹងធ្វើបុណ្យធ្វើកុសលធ្វើទានសាសនាភាវនាយ៉ាងណាក៏ដោយក៏យើងត្រូវការសង្គមមួយត្រឹមត្រូវសង្គមមួយល្អដើម្បីយើងធ្វើបុណ្យធ្វើកុសលបានសេចក្តីសុខដោយសេចក្តីរបស់យើងប្រាថ្នាដូចជាព្រះសម្មាសម្ពុទ្ធមានពុទ្ធិកានៅក្នុងមង្គលអសូត38ប្រការដែលលោកឲ្យឈ្មោះថាជាមង្គលដំបូងគឺការសេគប់ហើយការមិនសេគប់ការបូជានិងការមិនបូជាដូចម្ដេចគឺអសេវនាចៈពលិណាំបណ្ឌិតានាចៈសេវនាបូជាចៈបូជនីយានាំអេតាមំកលមតមំមានន័យថាការមិនសកប់នៅបុគ្គលពាលការសកប់នៅបុគ្គលជាបណ្ឌិតការបូជានៅបុគ្គលឯគោបូជាទាំង3ហ្នឹងជាមង្គលដ៏ឧត្តមអញ្ចឹងយើងត្រូវស្គាល់ណានាជាពាលណានាជាបណ្ឌិតណានាដែលគោបូជាហើយបើយើងមិនស្គាល់ទេយើងធ្វើអីមួយមិនបានផលសម្រេចដូចដែលយើងចង់បានហ្នឹងយើងជួនកាលទៅបន្ទោសថាធ្វើបុណ្យចងប់ហើយក៏មិនឃើញបុណ្យមែនអ្នកខ្លះអញ្ចឹងមែនហើយបុណ្យហ្នឹងមិនបានស្រួលមើលណាញោមហ្នឹងបុណ្យយើងមើលឃើញខ្លះមិនឃើញខ្លះហើយមើលឃើញក៏ដោយមិនឃើញក៏ដោយបើយើងពឹងផ្នែកយើងសុតសាតយើងពឹងតជាតយើងសុតសាតយើងពឹងចមោះយើងសុតសាតយើងពឹងដាតរបស់យើងសុតសាតក៏មិនឃើញច្បាស់លាស់ទោះតែមានបញ្ញានៅក្នុងភ្នែកនៅក្នុងតជាតនៅក្នុងចមោះនៅក្នុងដាតនៅក្នុងកាយនៅក្នុងចិត្តរបស់យើងនឹងបានយើងឃើញថាបុណ្យនឹងច្បាស់លាស់បុណ្យនឹងយ៉ាងម៉េចបាបនឹងយ៉ាងម៉េចចឹងហើយបានជាយើងត្រូវរៀនត្រូវសូត្រគ្រប់បែបយ៉ាងទាំងអស់រៀនដល់ខ្លួនឯងសូត្រដល់ខ្លួនឯងរៀនស្ដាប់អ្នកដតីសូត្រស្ដាប់អ្នកដតីចា៎នៅក្នុងវត្តមានប្រសងមានអាចារ្យគឺជាអ្នករៀនធរអាផ្សព្វផ្សាយធរអានៅក្នុងទីណាផ្សេងផ្សេងមានមិត្តភ័ក្តិណាញោមមានលោកផ្សេងផ្សេងនៅសបោតាម YouTube តាម Facebook យើងអាចស្ដាប់យើងអាចពិចារណាតែការស្ដាប់នឹងក៏វិធិដ្ឋនៅលើសតិសម្បជញ្ញៈខ្លួនឯងជឿនកាយយើងស្ដាប់ចេះតែព្រោះទៅអ្នកខ្លះប្រកែកនិយាយព្រោះប៉ុន្តែយើងបានឃើញហេតុផលដោយខ្លួនឯងមិនបានពិចារណាហេតុផលដោយខ្លួនឯងអាហ្នឹងក៏មិនកើតនៅបញ្ញាដែរញោមណាជាបញ្ញាកើតមានដោយសារសតិសម្បជញ្ញៈខ្លួនឯងពិចារណារកខុសរកត្រូវរកហេតុរកផលត្រឹមត្រូវដល់ខ្លួនឯងអានឹងហៅថាចាក់ធ្លុះនៅព្រះធម៌ញោមណាព្រោះគេអ្នកនិយាយគេអ្នកថាគេអ្នកឃើញអានឹងការចាក់ធ្លុះរបស់គេប៉ុន្តែចំពោះយើងត្រូវឲ្យចាក់ធ្លុះដូចគេទោះតែយើងនឹងពិចារណាខ្លួនឯងញោមណា
អញ្ចឹងដូចជាញាតិញោមដើរពីផ្ទះមកវត្តញាតិញោមត្រូវដើរបានដល់វត្តបើមិនដើរទេមិនដឹងថាញោមដើរយ៉ាងម៉េចហើយក៏មិនដឹងថាដល់វត្តហ្នឹងយ៉ាងម៉េចដែរហើយអ្នកដតីមិនបានដើរដូចញោមក៏មិនបានដឹងដូចញោមដែរអញ្ចឹងហើយទាំងអស់គ្នាត្រូវមានសតិសម្បជញ្ញៈត្រូវមានមនសិការៈគឺការពិចារណារកហេតុរកផលរកខុសរកត្រូវហើយគោលនៃទ្រឹស្ដីព្រះពុទ្ធសាសនាហ្នឹងមានតែ3ខុសពី3ហ្នឹងខុសខ្ញុំពិចារណារកឃើញហេតុតែ3ហ្នឹងបានណាឲ្យតែឃើញហេតុទាំង3ហ្នឹងគឺដឹងថាធរហ្នឹងត្រូវហេតុ3ហេតុអីខ្ញុំដឹងណាណាយកមកដឹងប្រត្រៃ3ដក 89,000 បឋមខណ្ឌប84,000បឋមខណ្ឌមានព្រះវិន័យព្រះសូត្រព្រះអភិធម៌ហើយសរុបសេចក្តីមកមានប្រមាណ3មាន3ស្អីទៅ3ហ្នឹងព្រះវិន័យព្រះសូត្រព្រះអភិធម៌ណាព្រះវិន័យព្រះសូត្រនិងព្រះអភិធម៌ហើយអ្វីទៅព្រះវិន័យព្រះវិន័យគឺច្បាប់របស់ព្រះពុទ្ធអោបាយំដឹងយំដឹងច្បាប់ប៉ុណ្ណឹងច្បាប់ហ្នឹងមានអីខ្លះវាច្រើនចាញោមច្រើនតែឡើយសរុបសេចក្តីនិយាយឲ្យខ្លីស្រួលស្ដាប់ព្រះវិន័យគឺសំដៅយកសពបាបាសអកលណាំចាញោមប៉ុណ្ណឹងសពបាបាសអកលណាំសពបាបាសអកលណាំកុំធ្វើនៅអំពើអាក្រក់គ្រប់បាបយ៉ាងកុំធ្វើនៅបាបគ្រប់បាបយ៉ាងហើយបាបគ្រប់បាបយ៉ាងគឺមានព្រះវិន័យណាអ្វីដែលព្រះអនុញ្ញាតឲ្យយើងធ្វើអ្វីដែលព្រះវិន័យមិនអនុញ្ញាតឲ្យយើងធ្វើគឺស្ថិតនៅក្នុងហ្នឹងសពបាបាសអកលណង្គកុំធ្វើបាបគ្រប់បាបយ៉ាងសពបាសពៈបាសពៈបាសអកលណង្គសពបាបាសសពបាបាសបាសកម្មញ្ញកម្មបាសបាសអករណាំងសតជាងសោបងបាសអីបាសអត់ជាងសោបាសអីទៀតអករណាំងអករណាំងបាសពៈប្រែថាគ្រប់យ៉ាងបករណាំងបាសប្រែថាបាបសពៈបាបាសសពបាបាសសពបាបាសសពបាបាបាសអករណាំងកុំធ្វើអីបងកុំធ្វើបាបទាំងពួងកុំធ្វើសតកុំធ្វើបាបគ្រប់បាបយ៉ាងកុំធ្វើបាបទាំងឡាយដូចទៅគ្នាបងពួងអញ្ចឹងអ្វីទៅបាបនៅក្នុងព្រះវិន័យយល់មកយល់រៀនព្រះវិន័យទៅខ្ញុំដឹងហើយរៀនតាមឲ្យឃើញចេះឲ្យឃើញចោះដូចជាអកម្មបត10របស់ញោមជាអ្នកកាន់សិល5ហ្នឹងនឹងហើយដែលហៅថាព្រះវិន័យព្រោះសិលរឿងខ្ញុំរៀនបានពីរឿងនេះណាអញ្ចឹងព្រះវិន័យស្របសេចក្តីមក3ម៉ាត់សពៈបាបាសអកករណាញោមអកាមិនអកាឯអកករណាអកករណាបាទតាមធ្វើបាបគ្រប់បាបយ៉ាងយល់មកអញ្ចឹងប្រសោតថាម៉េចប្រសោតគឺសត្វរឿងព្រះអង្គប្រាប់ហ្នឹងប្រសោតសោនឹងតជើងរ
្រែតាមហ្នឹងញោមសូត្រសូត្រសូតសូសូតជំនសូត្រអសូតសូតហ្នឹងដូចជាសូតញោមធ្វើជាអំបោះញោមធ្វើខោអាវខោអីហ្នឹងញោមស្គាល់សូតហ្នឹងស្គាល់ប៉ិនដោះក្នុងនៃហ្នឹងនៅម៉េចស្គាល់ឥឡូវញោមយល់អំពីសូតហ្នឹងសិនសូតហ្នឹងមានន័យថាខោអាវញោមកើតចេញពីអីចេញពីសូតកើតចេញពីអំបោះបាទហើយអំបោះខ្លះគេធ្វើពីសូតធ្វើជាតកៅនាងណាញោមណាបាទសូតចេញពីតកៅនាងគេហៅសូតណាអញ្ចឹងខោអាវធំក្តីតូចក្តីពណ៌អីយ៉ាងណាយ៉ាងណាចេញពីអំបោះមួយមួយណាណាញោមណាបាទយើងថាអំបោះក៏បានយើងថាខ្សែក៏បានណាអញ្ចឹងណាអីបើនិយាយពីរឿងគេហៅថាម៉េចខ្សែរឿងអញ្ចឹងយោណាបងនិយាយពីខ្សែរឿងបងនិយាយពីធម៌អ្វីវិញណាខ្សែធម៌ហ្នឹងអញ្ចឹងបានឲ្យញោមមកយល់យល់តាំងពីដើមរហូតដល់ចប់អញ្ចឹងទៅយើងយល់ច្បាស់យល់ទេជុំមើលចប់ហើយមិនដឹងថាណីមិនអញ្ចឹងសូត្រសូត្រគឺជាខ្សែគឺជាអំបោះខ្សែរុំរុំតភ្ជាប់គ្នាពីមួយទៅមួយកើតទៅជាខោអាវអញ្ចឹងយល់កើតទៅជាកណាត់ហើយបើរឿងយ៉ាងណារឿងតភ្ជាប់ពីរឿងមួយទៅមួយមួយមួយជាប់ចូលគ្នាទៅជារឿងវែងរឿងខ្លីរឿងអីរឿងស្ដាច់រឿងនគររឿងអីចឹងទៅណាញោមហ្នឹងហ្នឹងចឹងហើយដល់ពេលប្រសូតនៅក្នុងបត្រៃវេដកហ្នឹងគឺនិយាយពីស្អីពីរឿងពីរឿងខ្សែរឿងហ្នឹងពីធម្មជាស្បែកដើមហ្នឹងដោយរឿងនេះហ្នឹងហើយដោយធម៌ប្រំអញ្ចឹងឯងបាទព្រមដាក់ប្រសោតជាខ្សែរុំបាទហ្នឹងហើយអញ្ចឹងប្រសោតហ្នឹងគឺជារឿងហើយរឿងយ៉ាងម៉េចរឿងតម្រុំតកើតជារឿងមួយហ្នឹងគឺថាមានរឿងនៅក្នុងច្រើនណាអញ្ចឹងមានដើមរឿងមានកដាលរឿងមានចុងរឿងអញ្ចឹងយំមានផ្ដើមមានតួមានបញ្ចប់អញ្ចឹងជាស្បែកដាស់បាទអញ្ចឹងយើងយល់តាំងពីអំបោះតាំងពីខ្សែតាំងពីរឿងតាំងពីអីមកគឺច្បាស់ហើយបាទយើងមានដំណាក់ដំណងតាក់តងនេះចឹងរហូតចឹងតែខ្ញុំបញ្យល់មើលព្រះវិន័យជាអីបើព្រះវិន័យគឺស្គរជ័យក្នុងដែនព្រមព្រះវិន័យអាហ្នឹងឯងព្រះវិន័យជាស្គរជ័យព្រះសោតជាខ្សែរុំព្រះអភិធម្មជាស្បែកដាស់ដែនន័យទាំង3ហ្នឹងព្រះអង្គយល់មើលស្គរជ័យមិនខ្សែរុំមិនស្បែកដាស់មិនបើឡើយខ្ញុំយល់ពីនៃ3យ៉ាងនៃទ្រឹស្ដីពុទ្ធសាសនាសិនយំណាណាពួកអត់ព្រះវិន័យគឺជាច្បាប់ហាមឃាត់យើងមិនឲ្យធ្វើបាបណាគេហាមឃាត់យើងហាមឃាត់អីហាមចិត្តហាមវាចាហាមកាយណាយំហាមទ្វារទាំង3ណាហាមទ្វារទាំង3មិនឲ្យធ្វើខុសហ្នឹងហើយកុំឲ្យធ្វើបាបទៅតាមវិន័យដែលមាននោះណាដូចជាញោមកាន់សីល5ត្រូវរក្សាកុសលកម្មបទ10ត្រូវលះបង់អកុសលកម្មបទ10ចា៎ញោមហ្នឹងជាព្រះវិន័យប្រសូតញាំងកុសលឲ្យដល់ព្រមកុសលសោបសម្បទាណាពាក្យ2ម៉ាត់ហ្នឹងព្រះសោតញាំកុសលឲ្យដល់ព្រមកុសលសោបសម្បទាកុសលសោបសម្បទាវាមកពាក្យថាកុសលនិងឧបសម្បទាកុសលគឺបុណ្យនឹងគឺកុសលឧបសម្បទាមានន័យថាធ្វើកុសលធ្វើបុណ្យនឹងឲ្យដល់ព្រម
ចឹងយល់មកមានន័យថាញោមធ្វើទានញោមរក្សាសិលញោមភាវនាឲ្យកើតឡើងណាឲ្យកើតឡើងទៅជាបុណ្យណាញោមធ្វើទានញោមរក្សាសិលញោមភាវនាកើតបុណ្យអញ្ចឹងញាញ់កុសលឲ្យដល់ព្រមកុសលសោប្រសានបតីហើយព្រះអភិធម៌ព្រះអភិធម៌ថាម៉េចញោមជាសុខជាព្រះវិញ្ញាណជារៀងព្រះអភិធម៌ជាស្បែកដែរក្នុងនេះកណ្ដាលគឺជាធម៌សម្រាប់ស្មូតអប់រំចិត្តរបស់យើងហើយញោមសម្រាប់អប់រំចិត្តរបស់យើងព្រះអភិធម៌ហ្នឹងអញ្ចឹងព្រះអភិធម៌ហ្នឹងលោកថាម៉េចលោកថាសច្ចតៈបរិយោទបណាំងសច្ចតៈសច្ចតៈបរិយោទបណាំងសច្ចតៈបរិយោទបណាំងមានន័យថាធ្វើចិត្តហ្នឹងឲ្យស្អាតឲ្យផុសផង់ធ្វើចិត្តញោមហ្នឹងឲ្យស្អាតកុំឲ្យល្អកកឲ្យថ្លាឲ្យផុសផង់ចាញោមសច្ចតៈបរិយោទបណាំងសំដៅយកព្រះអភិធម៌អឺអញ្ចឹងដើម្បីធ្វើចិត្តឲ្យស្អាតផោផង់ហ្នឹងធ្វើចិត្តយ៉ាងម៉េចហ្នឹងសច្ចតៈធ្វើចិត្តប្រាសចាកអំពីអកុសលមូល3ចិត្តរបស់ខ្ញុំស្អាតហើយអឺហើយអ្វីទៅដែលអកុសលមូល3ហ្នឹងទី1លោភៈទី2ទោសៈទី3មោហៈឃើញមកអង្គបកស្ពំបងទីសច្ចតៈអីសច្ចតៈបរិយោទបណាំងបរិយោទបរិយោបបរិយោទបណាំងយោពៈតិណំពៈសច្ចតៈបរិយោទបណាំងមោហៈមោហៈមោបីនេះធំចឹងសច្ចតៈបរិយោទបណ្ណាំងនឹងសំដៅយកព្រះអភិធម៌ណាញោមព្រះអភិធម៌គឺជាធម៌អប់រំចិត្តរបស់យើងគ្រប់គ្នាហើយដើម្បីអប់រំចិត្តរបស់យើងបានត្រូវអប់រំចិត្តឲ្យប្រាសចាកនៅអកុសលមូល3គឺលោភៈទោសៈមោហៈអញ្ចឹងបើធម៌ទេសនាទៅបញ្យល់ទៅនាំឲ្យយើងប្រាសចាកនៅអកុសលកម្មបត10នាំឲ្យយើងប្រាសចាកនៅអកុសលមូល3ជាធម៌ត្រឹមត្រូវញោមហ៎ជាធម៌ត្រឹមត្រូវយើងពិចារណារកហេតុរកផលអីអញ្ចឹងព្រោះហេតុដែលនាំឲ្យយើងបានសុខហេតុដែលយើងនាំដែលយើងបានស្ងប់ដោយសារតែយើងបន្ថយនៅកិលេសអស់នៅកិលេសហើយកិលេសហ្នឹងវាមាននៅក្នុងអកុសលមូលទាំង3ហ្នឹងហើយវាយើងស្ដាប់ធម៌ទៅថយនៅលោភៈទោសៈមោហៈហ្នឹងមានន័យថាយើងត្រូវហើយយើងដើរត្រូវណាញោមដើរផ្លូវត្រូវហើយបើសិនជាយើងខំប្រឹងធ្វើអ្វីៗគ្រប់បែបយ៉ាងបង្កើននៅលោភៈទោសៈមោហៈអាហ្នឹងដើររកផ្លូវខុសណាញោមហ្នឹងយើងពិចារណាមើលចឹងលោភៈទោសៈមោហៈជាអកុសលមូល3របស់យើងគ្រប់គ្នាដែលយើងត្រូវបន្ថយយើងត្រូវបំបត្តិវាដើម្បីឲ្យបានសុខបានចម្រើនទាំងក្នុងបច្ចុប្បន្ននិងអនាគតខ្ញុំសួរមិញពី
ព្រះវិន័យជាស្គរជ័យស្គរជ័យព្រះសោតជាខ្សែរុំព្រះអភិធម្មជាស្បែកដាស់តែនៅយ៉ាងម៉េចបីជាស្បែកដាស់ហ្នឹងមកគណៈជ័យខ្ញុំស្គរស្គរជ័យហ៎ដល់ស្គរមិញស្គរណាធំធំហ្នឹងស្គរហ្នឹងគេវាយដើម្បីឲ្យមានជ័យជំនះស្គរហ្នឹងវត្តហ្នឹងអើឲ្យមានជ័យជំនះបងថាទៅស្គរជ័យស្គរជ័យហ្នឹងអញ្ចឹងយើងមានទំនៀមទម្លាប់មួយពេលណាយើងដើរគ្នាជាក្រុមអញ្ចឹងទៅមានក្រុមឆៃយ៉ាំយល់មកក្រុមហ្នឹងបងក្រុមឆៃយ៉ាំស្គរហ្នឹងក៏នឹងដែរបងស្គរដូចគ្នាក្រុមឆៃយ៉ាំហ្នឹងដើរនៅខាងមុខយើងគ្រប់គ្នាហើយគេវាយស្គរគេរាំទៅគឺដើម្បីឲ្យមានជ័យជំនះដល់យើងគ្រប់គ្នាអញ្ចឹងយល់ជ័យជំនះក្នុងការធ្វើបុណ្យធ្វើកុសលឲ្យផ្សេងផ្សេងស្គរជ័យធំធំនៅតាមវត្តហ្នឹងក៏ហៅស្គរជ័យឆៃយ៉ាំហៅស្គរជ័យដែរហ្នឹងក៏ហៅស្គរឆៃយ៉ាំបើអាចនិយាយថាក្នុងអត្ថន័យវាជ័យជំនះអញ្ចឹងយំជ័យជំនះឈ្នះនៅឧបសគ្គឲ្យផ្សេងផ្សេងឲ្យយើងបានបុណ្យបានកុសលអញ្ចឹងណាយំបើណាស្គរមួយមួយវាខុសគ្នាគេឲ្យឈ្មោះខុសគ្នាទៅប៉ុន្តែវាយវាយសម្រាប់ឲ្យមានជ័យជំនះអញ្ចឹងយំណាបើស្គរនៅវត្តវាយទៅសម្រាប់ដាស់ញាតញោមធ្វើស្រែធ្វើចម្ការសម្រាប់ដាស់លោកសង្ឃឡើងសោធរញោមមានជ័យជំនះកើតបុណ្យអញ្ចឹងស្គរហ្នឹងជារៀងស្គរហ្នឹងគឺថារៀងវែងរៀងខ្លីរៀងមុខរៀងក្រោយអីយ៉ាងណាយ៉ាងណាប្រៀបបីដូចជាព្រះវិន័យញោមប្រៀបបីដូចជាព្រះវិន័យព្រះវិន័យហ្នឹងយ៉ាងម៉េចគឺថាវាមានលម្អរបស់វាមានលម្អរបស់វាស្គរនឹងគេធ្វើរៀងយ៉ាងណារូបរៀងយ៉ាងណាមាត់កន្ទុយក្បាលអីយ៉ាងណាយ៉ាងណាជារូបរៀងនៃស្គរលម្អនៃស្គរហើយលម្អនៃស្គរនឹងល្អទៅបានអាស្រ័យទៅលើជាងអញ្ចឹងយំជាងនឹងចេះឆ្លាក់ចេះគូចេះធ្វើយ៉ាងណាយ៉ាងណាឲ្យសមរម្យឲ្យលឺល្អនឹងហៅថាជារៀងនៃស្គរមានក្បាច់រចនាឯនៅនឹងចំពោះព្រះវិន័យក៏ដូចជាស្គរជ័យនឹងដែរព្រះវិន័យក៏ដូចជាស្គរជ័យយើងមានគុណធម៌យើងជាមនុស្សល្អយ៉ាងណាយ៉ាងណាវាអាស្រ័យទៅលើខ្លួនយើងជាអ្នកគោរពវិន័យចាញោមគោរពវិន័យជាឧបាសកឧបាសិកាទាយកទាយិកាប្រសង្ឃក៏ហោអីទាំងអស់ហ្នឹងត្រូវគោរពវិន័យហើយកាលណាបើយើងទាំងអស់គ្នាគ្រប់វិន័យវាមានរូបរាងនឹងវាស្អាតវាល្អវាមានគុណធម៌ចេះយល់យល់អត់ដូចតោះស្អីយល់ល្អគេសំដៅយករូបរាងល្អគុណធម៌ដែលកើតអំពីការគោរពវិន័យហ្នឹងច្បាស់យល់ហ៎វិន័យទៅច្បាស់ព្រះវិន័យជាស្គរជ័យជាអ្នកមានធម៌មានអ្នកគោរពវិន័យគេគិតតែដែរដូចគិត3នឹងដូចគិតអត់ចាញ់គិតអត់ចាញ់បាទឥឡូវអញ្ចឹងឧទាហរណ៍ថាញោមជាភរិយាជាម្ដាយញោមត្រូវគោរពយ៉ាងម៉េចដើម្បីឲ្យត្រូវនឹងភាពខ្លួនឯងជាម្ដាយគេជាភរិយារបស់គេគឺត្រូវមានវិន័យញោមត្រូវមានវិន័យជាភរិយារបស់គេជាម្ដាយរបស់គេឆ្លែងកូនយ៉ាងម៉េចឆ្លែងប្តីយ៉ាងម៉េចត្រូវមានវិន័យហើយបើសិននិយមអត់មានវិន័យហ្នឹង
អូលខេលខាអញ្ចឹងយកខេអមព្រោះរឿងរ៉ាវពេញតែក្នុងគ្រួសារនឹងឯងហ្នឹងអវិន័យរីឯស្គរជេងក៏អញ្ចឹងដែរដែលជាងឆ្លាក់យ៉ាងណាយ៉ាងណាឆ្លាក់អំសំលខេលខាវិញទៅនោះឯងព្រះវិន័យជាតួស្គរហ្នឹងអូជាតួស្គរជារៀងស្គរយ៉ាងម៉េចយ៉ាងម៉េចអាស្រ័យទៅលើជាងជាងនៅឆ្លាក់ហ្នឹងឆ្លាក់យ៉ាងម៉េចយ៉ាងម៉េចឲ្យស្គរហ្នឹងវាលឺឆ្លាក់យ៉ាងម៉េចយ៉ាងម៉េចឲ្យស្គរហ្នឹងវាស្អាតមានក្បាលមានកន្ទុយមានខ្ពស់មានទាបអីគ្រប់បែបយ៉ាងទាំងអស់ព្រោះមិនព្រោះទៅលើតួស្គរហ្នឹងអញ្ចឹងបោះព្រះវិន័យសំដៅទៅលើរូបរាងយល់ទេមើលរូបរាងដែលយើងមើលទៅខាងក្រៅដូចជាផ្ទះយើងផ្ទះយើងគេធ្វើមានរូបរាងយ៉ាងម៉េចខ្លះកបោយ៉ាងម៉េចអញ្ចឹងយ៉ាងម៉េចចណ្ដើរយ៉ាងម៉េចរបងយ៉ាងម៉េចនឹងជារូបរាងនៃផ្ទះរូបរាងនៃផ្ទះហ្នឹងគេអាចមើលឃើញនៅផ្ទះហ្នឹងល្អសមសមអីគឺស្ថិតនៅលើព្រះវិន័យចេះយល់យល់ព្រោះក្បាច់រចនាពូទៀបវែងខ្លីអីយ៉ាងណាយ៉ាងណាវាស្ថិតនៅលើព្រះវិន័យអញ្ចឹងស្ថិតនៅលើជាងជាងអ្នកធ្វើផ្ទះហ្នឹងហើយណាស្អាតមិនស្អាតឥឡូវខ្ញុំសាកមើលបើសិនខ្ញុំអត់មានវិន័យពីណាថាខ្ញុំស្អាតស្អាតប៉ុណ្ណាក៏ដោយណាយល់ពណ៌សម្បុរស្អាតប៉ុណ្ណាក៏ដោយប៉ុន្តែខ្ញុំអត់មានវិន័យណាមួយដែលថាខ្ញុំស្អាតណាស្អាតទេចឹងបានថាវិន័យសំដៅទៅលើអាកប្បកិរិយាភាពថ្លៃថ្នូរខាងក្រៅដែលគេមើលទៅឃើញដូចជាផ្ទះមានក្បាច់រចនានៅខាងក្រៅរៀបរៀងរៀងនៅខាងក្រៅមានរបងមានដើរចឹងណាញោមបើនិយាយពីរឿងផ្ទះទៅទៅផ្សេងបើនិយាយមកពីរឿងជាប្រពន្ធជាម្ដាយជាកូនវាខុសគ្នាបើនិយាយពីរឿងអីផ្សេងផ្សេងទៀតវាបកប្រែផ្សេងផ្សេងទាំងអស់ប៉ុន្តែមានន័យរៀងខ្លួនវាផ្សេងគ្នាមែនប៉ុន្តែក្នុងន័យតែមួយយល់ន័យតែមួយដែលយើងមើលទៅខាងក្រៅថាមនុស្សនឹងស្អាតរបស់នឹងស្អាតរូបរាងយ៉ាងម៉េចយ៉ាងម៉េចយើងអាចស្រឡាញ់យើងអាចចូលចិត្តអញ្ចឹងដោយសារវិន័យដោយសារមានវិន័យយល់ណាវិន័យជាគោលដូចជាតួមួយវិន័យហ្នឹងគឺជាផ្លូវដែលយើងត្រូវប្រតិបត្តិឲ្យមើលទៅឃើញថាយើងនឹងល្អយើងនឹងសង្គួតសង្គមណាណាវិន័យជាផ្លូវមួយផ្លូវត្រូវប្រតិបត្តិដូចច្បាប់ហ្នឹងយមជាច្បាប់ជាផ្លូវដូចអ្នកគូរូបអ្នកជាងសំដងអញ្ចឹងបើសិនជាមិនដឹងថាផ្លូវនឹងត្រូវធ្វើផ្ទះយ៉ាងម៉េចច្បាប់នឹងត្រូវធ្វើចម្ដៅយ៉ាងម៉េចច្បាប់ត្រូវធ្វើរបងយ៉ាងម៉េចហើយច្បាប់នឹងត្រូវគូយ៉ាងម៉េចរបស់ដែលកើតឡើងវាសមរម្យទេវាល្អទេវាកើតទេជាផ្លូវប្រតិបត្តិឲ្យល្អតែអញ្ចឹងឲ្យល្អយ៉ាងម៉េចបើនិយាយជាផ្លូវប្រតិបត្តិឲ្យសមទៅតាមយល់អានយល់ខ្លួនយើងផ្សេងយល់អញ្ចឹងវិន័យវិន័យគឺជាផ្លូវគឺជាច្បាប់ជាផ្លូវប្រតិបត្តិបើនិយាយទៅថាជាផ្លូវដូចជាយើងដើរអញ្ចឹងអានឹងបើយើងអត់មានផ្លូវនឹងយើងដើរមិនកើតហើយដូចជាយើងអប់រំកាយវិការចិត្តបើយើងអត់មានវិន័យសម្រាប់អប់រំកាយសម្រាប់អប់រំវិការសម្រាប់អប់រំចិត្តចឹងតែយើងអប់រំយ៉ាងម៉េចកើតយើងអាចបកប្រែថាជាច្បាប់ជាផ្លូវជាមេគាពាក្យនោះមានច្រើនប៉ុន្តែយើងយល់យទូទៅគឺថាគឺជាច្បាប់មួយដែលនាំឲ្យយើងធ្វើអ្វីមួយទៅកើតហើយវាស្អាតដែលយើងអាចមើលទៅឃើញក្រៅថាវាសមរម្យចឹងឲ្យខុសវិន័យបើហ្នឹងធ្វើឲ្យមិនឲ្យខុសឥឡូវយើងទៅគិតខ្លួនឯងទៀតណាយើងណាណាគាត់សេគោលគោលសិនហេវិន័យជាផ្លូវប្រតិបត្តិឲ្យល្អមួយសិនទៅដល់ផ្ទះចាំគិតទៀតដាក់តែជាផ្លូវឲ្យយល់ខ្លួនឯងឲ្យសមរម្យណាហើយយើងពិចារណាគិតខ្លួនឯងតទៅទៀតទៅយើងអាចឃើញខ្លួនឯងណាយើងបាទចំពោះព្រះវិន័យហើយព្រះសោតណាស់កោជាការបជាងឆ្លាក់ហើយសំរុំមានមុខមានមាត់មានខ្ពស់មានទាបវែងខ្លីយ៉ាងណាហើយគេត្រូវមានខ្សែរុំទៀតណា
បានទៅជាស្គរចឹងយល់ត្រូវមានខ្សែនឹងរុំវារុំស្គរស្គររុំដើម្បីអីខ្សែនឹងរុំរុំនៅលើស្គរអញ្ចឹងអាស្គរនឹងយើងចាត់ទុកថាជាព្រះវិន័យហ្នឹងណាឃើញផងណាម្ដងសាស្ត្រកន្លែងសហបតីព្រមហ្មងអហើយខ្សែហ្នឹងព្រៀបបីដូចជាអំបោះព្រៀបបីដូចជាសោតព្រៀបបីដូចជារឿងចឹងយល់ណែខ្សែរុំរុំស្គររុំដើម្បីអីរុំដើម្បីឲ្យវិន័យនឹងញោមមិនឥឡូវរុំរុំដើម្បីអីណារុំដើម្បីស្គរហ្នឹងបើមិនទាន់រុំទេមិនទាន់ខ្លាយទៅជាស្គរទេយល់ទេវានៅតែពងឈើមួយមានប្រហោងមានក្បាច់រចនាអញ្ចឹងតោះយកខ្សែទៅរុំស្គរទៀតបើយកខ្សែទៅរុំស្គរទៅបានវាចេញរូបរាងទៅជាស្គរបានសួរថារុំតែខ្សែឬក៏យកទៅរុំទៀតតែឡើយយើងកុំអាយនិយាយដល់យើងនិយាយតាមខ្សែហ្នឹងយល់មកយើងធ្វើស្គររួចហើយយើងយកខ្សែមករុំណានឹងចូលពីចូលព្រះសូរយកខ្សែមករុំហើយខ្សែហ្នឹងថាទៅយកពីខាងដើមដូចជាអំបោះដូចជាសោតដូចជារឿងអញ្ចឹងយើងរុំខ្សែហើយអ្នករុំទៅចេះរុំទៀតអញ្ចឹងតែចេះរុំជាក្បាច់រចនាបើមិនចេះរុំទេស្គរនឹងអត់ស្អាតហើយអត់លឺទៀតញ៉ាំយកអញ្ចឹងយកខ្សែនឹងមករុំយកមកចងញ៉ាំញ៉ាំអញ្ចឹងចងខ្សែជាមួយនឹងស្គរយ៉ាងណាយ៉ាងណារុំខ្សែជាប់នឹងស្គរនឹងយ៉ាងណាយ៉ាងណាគឺមាននៅក្នុងប្រសោតរឿងអីខ្លះញោមអានដូចហើយរឿងច្រើនទៅរឿងអស់ញោមហើយអានរឿងនោះទៅញោមយល់ហើយខ្សែនឹងសឹកខ្សែអញ្ចឹងរឿងហ្នឹងគឺប្រៀបដូចជាខ្សែបាទនឹងអានរឿងនោះទៅគឺថារឿងណាខ្លះរឿងណាខ្លះធ្វើម៉េចខុសធ្វើម៉េចត្រូវណាដូចជាខ្សែរុំព្រះវិន័យហ្នឹងណាញោមយករុំទៅលើព្រះវិន័យហ្នឹងទៀតរឿងនៅក្នុងប្រសោតប្រៀបដូចជាខ្សែហ្នឹងហើយឥឡូវយើងបានរៀងជាស្គរហើយយើងបានខ្សែរុំហើយនៅខ្វះអីទៀតនៅខ្វះស្បែកដាស់នឹងយកមកនៅខ្វះស្បែកដាស់ហើយស្បែកហ្នឹងត្រូវយកមកដាស់ឲ្យត្រឹមត្រូវណាយកស្បែកអីស្បែកពោះស្បែកអីយកមកស្បែកបីស្បែកគោអីបាត់អត់ព្រោះទេចង់អត់តាំងអលឺអត់ហ្នឹងហើយស្គរខ្លះគេយកមកដាស់ខាងមុខផងខាងក្រោយផងណាស្គរខ្លះគេដាស់ខាងមុខហ្នឹងយល់មកណាបាទដាស់ស្បែកអីរឿងនៅក្នុងព្រះសូត្រប្រៀបដូចជាខ្សែរុំស្គរអញ្ចឹងចំណាំខ្លួនឯងស្គរសេមិចខ្សែសជង្គមរោសជង្គមហ្នឹងហើយដល់ពេលយើងយកស្បែកហ្នឹងមកដាស់ស្គរហ្នឹងអ្នកដាស់ហ្នឹងគឺចេះដាស់ទៀតខ្ញុំគឺជាងនឹងត្រូវចេះធ្វើស្គរនឹងយកស្បែកនឹងមកដាស់ខាងមុខខាងក្រោយចងយ៉ាងម៉េចយ៉ាងម៉េចអានឹងជាងត្រូវមានជំនាញក្នុងការធ្វើស្គរនឹងអញ្ចឹងស្គរនឹងកាលណាបើដាស់ហើយគេដាស់ស្បែកធ្វើអីដាស់គេដាស់ស្បែកសម្រាប់វាយណាដាស់វាយគេជ្រោកមិនបងហួរប្រកោបួយប៉ុន្តែនៃជ្រៅជ្រៅនោះណាមិនមែនគ្រាន់ថាស្បែកដាស់ទៅស្គរចង់ដឹងនៃនឹងការដើមនៃអាម៉េចទៀតស្បែកហ្នឹងកាលណាបើដាស់ចងឲ្យត្រឹមត្រូវដោយប្រសោតឲ្យមានវិន័យនៅនឹងគេថាវិន័យរួមជាមួយនឹងប្រសោតរួមជាមួយនឹងព្រះអភិធម៌បានស្គរនឹងវិលឺវិលឺវៃព
ភុងភុងភុងអញ្ចឹងលឺលឺច្បាស់លឺស្អាតហើយព្រោះទៀតលោកយកព្រះធម៌យកព្រះសូត្រយកព្រះវិន័យមកប្រៀបធៀបនឹងស្គរយល់មកមកប្រៀបធៀបនឹងស្គរព្រោះស្គរយើងដឹងយើងយល់យើងឃើញទាំងអស់គ្នាហើយកាលណាបើយើងស្គាល់ស្គរយើងស្គាល់ព្រះសូត្រព្រះវិន័យព្រះអភិធម៌ស្គាល់ចិត្តស្គរណាប៉ុន្តែមិនត្រឹមតែស្គាល់ប៉ុណ្ណឹងទេណាញោមជ្រៅណាស់ជ្រៅណាស់ចាំតែណាគិតអញ្ចឹងណាបាទចេះតែគួយគិតហ្នឹងបាទស្គាល់ខ្សែរុំយល់ហើយប៉ុន្តែយើងអត់យល់ន័យនៅក្នុងនឹងទៀតបានចេះសួរព្រះអង្គបាទអញ្ចឹងដើម្បីយល់ស្គាល់ហ្នឹងតរតែជាងនោះធ្វើខ្លួនឯងទៅជាជាងនោះបានយល់ស្គាល់ច្បាស់លាស់ចេះយល់តោះជាងជាងដឹងតើមកធ្វើស្គរឬយ៉ាងម៉េចយ៉ាងម៉េចជាងកូកំពស់ទំហំប្រហោងយ៉ាងម៉េចគឺជាងនឹងច្បាស់ហ្មងណាយករៀបចំចឹងតោះធ្វើខ្លួនឯងទៅជាជាងនឹងបានដឹងថាស្គរនឹងលឺមិនលឺល្អមិនល្អហើយយ៉ាងណាម៉េចគឺពុទ្ធបរិស័ទក៏ដូចគ្នាដែរតោះតែខ្លួនឯងនឹងខំប្រឹងរៀនបានដឹងព្រះសូត្រព្រះវិន័យព្រះអភិធម្មទៅបានដឹងច្បាស់ថាទ្រឹស្ដីនៃពុទ្ធសាសនាហ្នឹងយ៉ាងណាមានជម្រៅយ៉ាងណាណាញោមណាមានជម្រៅយ៉ាងណាអញ្ចឹងយើងខំអានខំរៀនខំស្ដាប់គ្រប់គ្រប់ទៅគ្នាដើម្បីឲ្យយល់នៅទ្រឹស្ដីនៃពុទ្ធសាសនាឥឡូវយើងយល់ថាព្រះវិន័យសំដៅយកសពបាបាសៈអកណាំងកុំធ្វើបាបគ្រប់បែបយ៉ាងព្រះសូត្រមានន័យថាកុសលសោបសម្បទាធ្វើកុសលឲ្យដល់ព្រមបំពេញបុណ្យកុសលយល់មកហើយព្រះអភិធម្មមានន័យថាសច្ចតប្រយោទ្យបណាំងធ្វើចិត្តរបស់យើងនឹងឲ្យស្អាតផុសផង់ប្រជានៅអកុសលមូលទាំង3គឺលោភៈទោសៈនិងមោហៈចាំឲ្យប្រគល់ស្គាល់ក៏ទៅណាមុនសិនចាំឲ្យចាំទៅសេបើឥឡូវយោមយល់ប៉ុណ្ណឹងចុះអំពីឫស្ដីសង្ខេបនៃព្រះពុទ្ធសាសនាគឺព្រះវិន័យព្រះសូត្រព្រះអភិធម្មហើយនឹងស្គរជ័យស្គរជ័យប្រៀបបីដូចនឹងទ្រឹស្ដីនៃពុទ្ធសាសនាគឺប្រសូតព្រះវិន័យនិងព្រះអភិធម្មឥឡូវសូមបញ្យល់បន្តិចចាស់ព្រះអភិធម្មហ្នឹងដូចជាស្បែកដាស់គណាអាស្បែកហ្នឹងស្បែកស្គរហ្នឹងគឺសម្រាប់វាយទៅវាយទៅលឺលឺចិត្តលឺឆ្ងាយហើយយល់មកបងវាយអត់លឺទេព្រះអភិធម្មក៏អញ្ចឹងដែរកាលណាបើយើងមិនរៀនព្រះអភិធម្មហ្នឹងវាអត់លឺវាអត់យល់ទ្រឹស្ដីនៃពុទ្ធសាសនាទេអញ្ចឹងនិយាយថាអត់យល់ទ្រឹស្ដីពុទ្ធសាសនាធំបំផុតគឺព្រះអភិធម្មហ្នឹងហើយវិន័យក្តីប្រសូតក្តីគឺន័យដ៏ជ្រៅធំបំផុតគឺព្រះអភិធម្មហ្នឹងព្រះវិន័យព្រះសូតមូលផ្ដំនៅលើព្រះអភិធម្មទាំងអស់អញ្ចឹងបាទនៅលើព្រះអភិធម្មទាំងអស់ឧទាហរណ៍ថាធម៌84500ប្រធមខណ្ឌគណាធម៌នៅឯណានៅក្នុងព្រះត្រៃបិដកហ្នឹងនៅក្នុងបត្រាវិដកនៅក្នុងសភៅញោមនៅក្នុងសភៅប៉ុន្តែធម៌ដែលសំខាន់នៃទ្រឹស្ដីពុទ្ធសាសនានៅណាធម៌84000បឋមខណ្ឌប្រជុំចុះនៅក្នុងវេទនីនៅក្នុងវេទនី
34000មតមខណ្ឌដែលយើងយួរធរដែលយើងដឹងធរហ្នឹងគឺដឹងត្រង់វេទនានោះមកសោយអារម្មណ៍បើដឹងសោយអារម្មណ៍ឧទាហរណ៍ថាភ្នែកញោមមើលឃើញស្អីវាមានវេទនាហើយដល់ពេលមានវេទនាញោមឃើញថាវេទនានឹងស្អីណាយល់បងណាសុខវេទនាទុក្ខវេទនាបេខាវេទនាឬយើងហៅថាសោមនស្សវេទនាទុមនស្សវេទនាអបេខាវេទនាអញ្ចឹងអញ្ចឹងធម៌84000បឋមខណ្ឌនៅក្នុងវេទនាហើយនឹងស្អីនឹងស្អីនឹងហៅស្អីវេទនាហ្នឹងហ៎ហ្នឹងហើយនឹងហៅស្អីហៅថាអារម្មណ៍សោយអារម្មណ៍នឹងហៅថាព្រះអភិធម្មព្រះអភិធម្មហ្នឹងហើយញោមមិនយល់ព្រះអភិធម្មញោមមិនយល់ទាំងអស់ហ្នឹងណាវេទនាសាមិធម្មវិជ្ជាវេទនាធម៌នឹងចំយើងនឹងតែធម៌នឹងវាបាត់ទៅវេទនាវាជ្រៅវាយើងពិបាកយល់បងយល់ហើយណាស្ដាប់ទៅទុំតែនៅតែយ៉ាងបានញោមថាញោមឃើញធម៌នៅក្នុងបត្រៃវិដកឯណោះមិនឃើញនៅក្នុងជីវិតបងញោមមិនឃើញនៅក្នុងចិត្តបងញោមដល់បធម៌84000បធម្មខណ្ឌដល់សរុបថាខ្លីគឺនៅវេទនាមួយណាវេទនានោះគឺយើងឃើញអីវេទនាវេទនាសោះអញ្ចឹងអញ្ចឹងធម៌ទាំងអស់នៅក្នុងវេទនារបស់យើងឃើញយក84000បឋមខណ្ឌនៅក្នុងវេទនារបស់យើងបើយើងមានសតិបើយើងមានសម្បជញ្ញៈយើងដឹងវេទនាប៉ុន្តែបើយើងអត់មានសតិយើងអត់មានសម្បជញ្ញៈវេទនាចេះតែតើយើងអត់ដឹងចេះបដោយខ្លួនវាមានបើវាប៉ុន្តែយើងអត់ស្គាល់អត់យល់យើងក៏ស្គាល់យើងក៏ចំណាំបានណាញោមតែអត់យល់បាទអញ្ចឹងបាទញោមសិក្សាព្រះអភិធម្មហ្នឹងញោមយល់ព្រះវិន័យកាន់តែជ្រៅញោមយល់ព្រះសូត្រហ្នឹងកាន់តែជ្រៅកាន់តែច្បាស់ហើយបើញោមបានយល់ព្រះអភិធម្មហ្នឹងទេគឺថាជ្រៅណាស់នៅក្រៅក្រៅនៅខ្សោយខ្សោយណាញោមហ៎នៅក្រៅក្រៅបានច្បាស់តែយើងស្គាល់ស្គាល់អញ្ចឹងយើងស្គាល់ដឹងថាស្គាល់យ៉ាងម៉េចយ៉ាងម៉េចប៉ុន្តែមិនស្គាល់ដូចជាងទេជាងនោះបានស្គាល់ច្បាស់ជាអ្នកគិតស្គាល់ព្រះអបធម្មរៀនការជ្រៅណាបងញោមយើងរៀនតែម្ដងតែម្ដងញោមណាបងយើងរៀនតែម្ដងតែម្ដងយើងពិចារណាមានសតិសម្បជញ្ញៈមានមនសិការខ្លួនឯងយូរយូរទៅយើងយូរតែម្ដងតែម្ដងណាញោមណាអញ្ចឹងសូមបញ្ចប់អំពីព្រះសូត្រព្រះវិន័យព្រះអបធម្មត្រឹមនឹងចោះញោមយកទៅពិចារណាតាមទៀតញោមណាជាអាសុំលើកយករឿងមកសំដែងចែកជូនញាតិញោមពុទ្ធបរិស័ទរឿងខ្លីៗតែយើងហៅថាស្អីញោមរឿងខ្លីៗទៀតហ្នឹងណែព្រះអង្គនិយាយមិញហ្នឹងណាយើងហៅថាព្រះសោតណាញោមណាព្រះសោតអំបោះខ្សែរឿងចាញោមណែញោមយល់មិនតាន់ច្បាស់ខ្លីហ្នឹងចាំចេះថារឿងអភិធម្មនឹងគឺជ្រៅណាស់ណាបងបាទណាថាមានតែរូបវេទនាសញ្ញាវិញ្ញាណសញ្ញាសង្ខារវិញ្ញាណសំខាន់តែ5ចាឲ្យតែយើងគិតយល់ចឹងក្នុងខ្លួនយើងយើងដឹងថារូបព្រះអភិធម្មនឹងគឺយើងមើលនៅក្នុងកាយក្នុងខ្លួនយើងបាទព្រះអភិធម្មនិយាយពីចិត្តនិយាយពីចេតសិកនិយាយពីរូបនិយាយពីនិព្វាន4ណាចឹងយើងត្រូវស្គាល់ចិត្តចិត្តនឹងស្អីមានប្រមាណហើយត្រូវស្គាល់ចិត្តសឹកស្អីចិត្តគ្រោះត្រូវស្គាល់រូបរូបនឹងស្អីត្រូវស្គាល់និព្វាននិព្វាននឹងស្អីអញ្ចឹងយល់អញ្ចឹងបើយើងស្គាល់
ទាំង4នឹងហើយយើងយល់ព្រះអភិធម្មច្បាស់ណាស់ច្បាស់ណាស់ឃើញមករូបវេទនាសញ្ញាបើក៏យើងជួយយើងដឹងតែខាង5ហើយប៉ុន្តែយើងនៅបែងចែកទៀតឬអត់យើងមិនមែននេះទេខ្លួនយើងទៅយើងដឹងយើងដឹងថាមានខាង5ហ្នឹងហើយទៅមើលនៅក្នុងខ្លួនយើងតែយើងមានស្អីខ្លះបើខាង5គឺជាផ្នែកមួយនៃព្រះអភិធម្មព្រះអភិធម្មនឹងច្រើនណាស់ច្រើនណាស់នៅខ្វាយទៅនោះជ្រៅច្រើនណាស់អញ្ចឹងខាង5គឺជាព្រះអភិធម្មគឺជាផ្នែកមួយនៃព្រះអភិធម្មហើយយើងយល់អំពីរូបហ្នឹងក៏យើងយល់មិនទាន់ច្បាស់ដែរខ្ញុំណាតែយើងមិនតែយល់មិនច្បាស់ពីគូជ្រៅយើងបាក់យល់អញ្ចឹងយើងត្រូវសិក្សាបណ្ដាបណ្ដាទៅទៅចាំបានបើយើងមានថ្នាក់រៀនអាហ្នឹងយើងអាចបញ្ចូលណាទៅពីកូនណាអត់យល់អីក៏ដោយតែណាទេទៅតែសាមលោកអង្គអ្នកបកយើងឲ្យស្រេចអភិធម្មហ្នឹងយើងត្រូវរៀនក្នុងខ្លួនយើងក្នុងចិត្តយើងដែរតែរូបធននៅណាធននឹងខ្លួនយើងហ្នឹងណាចារូបធននៅណាថាស្រួលប៉លបានទេរូបហ្នឹងប៉លបានណោះវេទនាយើងដឹងឯងវេទនាអីខ្លះរំយើងហ្នឹងប៉លបានលោកប្រាប់ទៅអត្តាយើងខ្លះខ្លះមិនដឹងដល់ច្រើននេះបងខ្ញុំឡាយយើងស្ដាប់រឿងមួយខ្ញុំហ្នឹងរឿងអញ្ញតរៈឧបាសិកាតអញ្ញតរៈឧបាសិកានឹងហៅថាស្អីខ្ញុំសួរខ្ញុំដល់គេហ្នឹងប្រសូតហ្នឹងហើយយូរច្បាស់ចឹងណាខ្ញុំប្រសូតតែនិយាយពីរឿងគឺប្រសូតដែរនិយាយពាក្យធំគឺថាប្រសូតពាក្យធំធំគេហៅថាពាក្យវប្បធម៌ស្អីគាត់ជារឿងប្រសូតយើងនិយាយពាក្យធម្មតានឹងរឿងបាទខ្ញុំមកនិទានបើនិទានឥឡូវរឿងអញ្ញតរៈឧបាសិកាសួរយោមួយពេលដែលញោមរៀបចំលោកប្រទានធម៌ទេសនាញោមរៀបចំអីខ្លះលោកប្រទានមកទេសនាបច្ចុប្បន្នព្រះពុទ្ធការបាទអរគុណសាធុញោមត្រៃអញ្ចឹងរឿងហ្នឹងនិយាយអំពីការបូជាពន្លឺការបូជាពន្លឺគឺការបូជាទៀនចំពោះព្រះធម៌ទេសនាញោមហើយការបូជាទៀនហ្នឹងតើមានអានិសង្ឃយ៉ាងណាគឺញោមចាំស្ដាប់គណានាងអញ្ញតរៈឧបាសិកានៅក្នុងសម័យព្រះសម្មាសម្ពុទ្ធព្រមគ្រូនៃយើងទ្រង់ធរមាននៅឡើយព្រះអង្គគង់នៅវត្តជេតពួនក្រុងសាវត្ថីហើយវត្តជេតពួនសំដែងព្រះធម៌ទេសនានៅពេលនោះញោមមិនមែនសំដែងក្នុងព្រះវិហារសំដែងក្នុងសាលាឆាន់សំដែងក្នុងកត់អីណាគឺថាសំដែងនៅក្នុងទីវាលស្រឡះញោមទីវាលស្រឡះយកស្អីដើម្បីមើលគឺព្រះអាទិត្យនិងព្រះច័ន្ទញោមពឹងលើព្រះអាទិត្យនិងព្រះច័ន្ទថ្ងៃមួយព្រះសម្មាសម្ពុទ្ធព្រមគ្រូនៃយើងនឹងសំដែងពធទេសនានៅក្នុងទីវាលនៅក្នុងបរិវេណវត្តចិត្តពួរនឹងសម្ដែងធម៌ពីភ្លឺរហូតដល់ងងឹតដល់ពេលងងឹតទៅនាងអញ្ញតរៈឧបាសិកានឹងគិតឃើញថាស្ដាប់ធម៌ពីភ្លឺរហូតដល់ងងឹតហើយដល់ពេលងងឹតទៅមើលប្រភ័ក្រព្រះ
មិនឃើញហើយមើលអ្វីអ្វីមិនឃើញណាដូចជាខ្វះពន្លឺត្រូវការពន្លឺអានាងនឹងគិតឃើញអញ្ចឹងក៏ឡើងចេញទៅផ្ទះរបស់ខ្លួនយកទៀនហើយនឹងជើងទៀននឹងមកអុជថ្វាយបូជាព្រះធម្មទេសនាគ្នាបាទព្រះធម្មទេសនាអាចារ្យក៏មិនបានប្រាប់ហើយព្រះសម្មាសម្ពុទ្ធក៏មិនបានប្រាប់ថាងងឹតហើយយកទៀនយកអីមកអុជបំភ្លឺគឺថាអត់ទេគឺនាងនឹងមានសទ្ធាជ្រះថ្លាដល់ខ្លួនឯងណាញោមណាបាទនាងយកទៀនមកអុជបំភ្លឺដាក់នៅខាងមុខព្រះភ័ក្រព្រះសម្មាសម្ពុទ្ធនឹងរួចហើយស្ដាប់ធម៌ទេសនាតទៅទៀតទៅនាងនឹងបានបូជាប្រទីបចំពោះព្រះធម៌ទេសនាស្ដាប់ធម៌ទេសនាឲ្យចប់សពគ្រប់ហើយក៏ត្រឡប់មកផ្ទះវិញហើយត្រឡប់មកដល់ផ្ទះនាងនឹងក៏ខ្យល់ចាប់ស្ដាប់បាទខ្យល់ចាប់ស្លាប់ទៅពេលខ្យល់ចាប់ស្លាប់ទៅបានទៅកើតជាទេពធីតានៅឋានត្រៃត្រង់ឋានត្រៃត្រង់គឺឋានទេវតា38ជាន់ឋានព្រះអិនរូបក្រណាញោមត្រៃត្រង់ហ្នឹងខ្ពស់ជាងតែវតាំងបាទតាមតាំងត្រៃត្រង់លើគ្នាអញ្ចឹងតែ1ឯងត្រៃត្រង់មួយភាសាសំស្ក្រឹតមួយភាសាបាលីត្រៃត្រង់គឺភាសាសំស្ក្រឹតញោមណាហើយនាងបានទៅកើតនៅឋានត្រៃត្រង់ហ្នឹងនៅក្នុងវិមានដែលមានវិការៈជាកៅមណីជូតមានន័យថាកៅមណីហ្នឹងគឺថាភ្លឺណាភ្លឺចិញ្ចាចិញ្ចែងរហូតទៅដល់បាំងពន្លឺទេវតាទេវតាថាមានពន្លឺយល់ទេវតានៅក្នុងឋានទេវតាហ្នឹងមានពន្លឺរៀងរៀងខ្លួនអញ្ចឹងបានជាអ្នកគូរូបតែនៅមានពន្លឺអញ្ចឹងអញ្ចឹងពន្លឺវិមានរបស់នាងហ្នឹងគឺថាភ្លឺលុបពន្លឺទេវតាហ្នឹងហើយភ្លឺពេញឋានទេវតាហ្នឹងណាញោមថ្ងៃមួយប្រមោកលៀនមានរិទ្ធដល់ធំធេងហ្នឹងទៅនិមន្តទៅឋានត្រៃត្រង់ហ្នឹងដល់ពេលទៅឆ្ងល់ថាពន្លឺអ្វីក៏ខ្លាំងម្ល៉េះក៏តាមដាលមើលទៅឃើញថាអូពន្លឺវិមានរបស់ទេពធីតាអញ្ញតរៈឧបាសិកាហ្នឹងណាញោមណានាងទេពធីតាហ្នឹងឃើញប្រមោកលៀនពេលណាក៏នាំបរិវារហ្នឹងចុះពីវិមានមកថ្វាយអង្គមលោកបាទបរិវារហ្នឹង1000នាក់មកថ្វាយអង្គមលោកព្រះមោកលៀនហ្នឹងហើយព្រះមោកលៀនហ្នឹងសួរថាអូនាងតើធ្វើបុណ្យអីបានជាមានវិមានមានពន្លឺចិញ្ចាំងចិញ្ចែងលើពន្លឺទេវតាទាំងអស់ហើយទូទាំងឋានទេវតាយ៉ាងនេះនាងនឹងក៏ប្រាប់ព្រះមោគលាននឹងថាខ្ញុំម្ចាស់នឹងបានថ្វាយប្រទីបចំពោះព្រះធម៌ទេសនានៃព្រះសម្មាសម្ពុទ្ធបរមគ្រូនៃយើងមកដល់គេអាឋានវិញក៏ខ្ចោចាប់ស្លាប់ទៅស្រាប់ទៅបានមកកើតនៅទីនេះព្រះមោគលាននឹងបានដឹងរឿងច្បាស់លាស់អញ្ចឹងហើយក៏និមន្តទៅឋានដតីរតីទៀតទៅអញ្ចឹងការដែលបូជាប្រទីបចំពោះព្រះធម៌ទេសនានឹងគឺបានផលាអានិសង្ស
គឺពន្លឺយល់មកពន្លឺពន្លឺហ្នឹងគឺថាភ្លឺចិញ្ចាចចិញ្ចាយលើសពន្លឺផ្សេងផ្សេងទាំងអស់ដូចជាភាសិតនៃព្រះសម្មាសម្ពុទ្ធលោកថាទីបតោហោតិចកោតោអ្នកឲ្យប្រទីបឈ្មោះថាឲ្យចក្ខុគឺភ្នែកមានន័យថាភ្នែកយើងភ្លឺអាចមើលឃើញសំបីតរបស់តូចគឺយើងអាចមើលឃើញបានណាកាលណាបើភ្លឺខ្លាំងណាយោមកហើយបើថាភ្នែកងឹតទេគឺថាមើលមិនឃើញអ្វីទាំងអស់អញ្ចឹងយើងបានភ្នែកភ្លឺយើងមានពន្លឺភាសាដែលយើងបានបូជាប្រទីបពីអតីតកាលមកអញ្ចឹងយោពីអតីតកាលមកគឺថាទ្រឹស្ដីនៃពុទ្ធសាសនាយើងធ្វើឲ្យបានហ្នឹងយើងបូជាពន្លឺគឺបានពន្លឺយោមកបងហើយពន្លឺហ្នឹងមិនបានត្រង់តែពន្លឺទៅទេទេគឺថានាំឲ្យនាងហ្នឹងបានទៅកើតជាទេវតាទៀតបើការបូជាប្រទីបនោះណាញោមបានឲ្យនាងហ្នឹងកើតជាទេវតាទៀតប៉ុន្តែមិនមែនគ្រាន់តែការបូជាប្រទីបនឹងមួយទេណាញោមបងគេមានគឺមានការស្ដាប់ពធនៅនឹងដែរណាញោមគេមានពីមុនបងនាងហ្នឹងស្ដាប់ពធជក់ចិត្តតាំងពីថ្ងៃរហូតដល់យប់នាងនឹងនៅតែស្ដាប់ជ្រះថ្លារហូតជាងគេបានទៅយកទៀនមកបូជាចំពោះព្រះធម៌ទេសនាទៀតអញ្ចឹងនាងនឹងបានអានិសង្ឃអំពីការស្ដាប់ព្រះធម៌ទេសនាទៀតណាយំអានិសង្ឃនៅក្នុងរឿងហ្នឹងគឺមានពីរការស្ដាប់នៅព្រះធម៌តាំងពីដើមដល់ចប់ណាយំហើយអាមិសទៀនគឺការបូជានៅបតិបតិព្រះសក្ការៈហ្នឹងណាញោមអញ្ចឹងការបូជាការស្ដាប់នៅព្រះធម៌ទេសនាការបូជានៅបតិបគឺនាំឲ្យញាតញោមពុទ្ធបរិស័ទហ្នឹងបានទៅកើតជាទេវតាមានវិមានមានពន្លឺដល់ត្រចះត្រចង់ជាងពន្លឺអីផ្សេងផ្សេងហើយក៏មានបរិវារច្រើនរហូតដល់1000ណាញោមមកស្រីអប្សរនឹងបំរើស្រីស្ដាំ1000នាក់អញ្ចឹងការហាញអំពីរឿងហ្នឹងគឺបង្ហាញអំពីការស្ដាប់នៅព្រះធម៌ហើយការបូជាប្រទីបចំពោះព្រះធម៌ណាជាទំនៀមទម្លាប់កើតមានយូរណាស់ហើយបើយើងនិយាយអំពីអាយុនៃព្រះពុទ្ធសាសនាគឺ2562ឆ្នាំណាញោមហើយរឿងហ្នឹងកើតមុននឹងទៀតបើកើតមុននឹងទៀតគឺកើតតាំងពីសម្មាសម្ពុទ្ធអីយ៉ាងកើតនៅក្នុងសម័យព្រះសម្មាសម្ពុទ្ធសម័យដែលព្រះសម្មាសម្ពុទ្ធទ្រង់ធរមាននៅឡើយព្រោះឲ្យអាយុកាលនៃពុទ្ធសាសនាហ្នឹងគេរាប់ក្រោយពីព្រះសម្មាសម្ពុទ្ធបរិនិព្វានទៅព្រោះដូច្នេះការបូជាប្រទីបហ្នឹងកើតមានមុនអាយុព្រះពុទ្ធសាសនារបស់យើងណាញោមព្រោះអញ្ចឹងជាង2562ឆ្នាំហ្នឹងអញ្ញមអញ្ចឹងសូមប្រមូលបុណ្យកុសលញាតិញោមពុទ្ធបរិស័ទទាំងអស់ដែលមានសទ្ធាជ្រះថ្លាធ្វើទានរក្សាសិលនិងភាវនាថ្ងៃនេះគឺញោមបានបំពេញនៅអមិសទាននិងធម្មទានគ្រប់បែបយ៉ាងទាំងអស់ប្រមូលឧទ្ទិសជូនទៅដល់បុព្វការីជួនមានមេត្តាបៃតាជីដូនជីតាញាតិកាទាំង7សន្តានដែលបានបាក់បែកចែកឋានទៅកាន់លោកខាងមកហើយសូមអស់លោកទាំងអស់នោះបានដឹងបានឮបានទទួលនៅបុណ្យកុសលគ្រប់យ៉ាងដែលយើងបានបំពេញនៅក្នុងឱកាសនេះ
បានទួលហើយសូមរួចផុតអំពីទុក្ខគ្រប់បែបយ៉ាងបានកើតនៅក្នុងសុគតិភពកុំបីអាខានឡើយបើបានសុខបានចម្រើនហើយនោះក៏សូមឲ្យកាន់តែសុខកាន់តែចម្រើនតទៅទៀតហើយម្យ៉ាងទៀតសូមញោមទាំងអស់ជាម្ចាស់បុណ្យកុសលក្រុមគ្រួសារបងប្អូនញាតិមិត្តជិតឆ្ងាយទាំងនៅស្រុកខ្មែរនិងនៅសហរដ្ឋអាមេរិកសូមបានប្រកបនៅពុទ្ធពរទាំងឡាយបួនប្រការគឺយុវណៈសុខៈពលៈព្រមទាំងសម្បត្តិបីប្រការមនុស្សទេវតាព្រះនិព្វានយោប្រាថ្នានៅសម្បត្តិមួយណាក៏សូមបានសម្រេចទូសេចក្តីប្រាថ្នាកំបីអខានឡើយសាធុសាធុ